ចម្លើយគេមាន5មានបញ្ចិតខ្លាំងបញ្ចិតមកសូមទៅបងបាទអញ្ចឹងប៉ុណ្ណឹងមិនបញ្ចិតខ្លាំងមាន5ដាក់ចឹងឲ្យធ្វើឲ្យអ្នកដែលក្រុមយើងស្នាក់ហ្នឹងជ្រើសរើសចុងសម្រាប់ណែនាំអានេះសម្រាប់គុណភាពទៅដល់សិស្សចាស់អញ្ចឹងយើងដាក់ជាសម្រុំបែប8ស្ដាប់លើការគាត់បកស្រាយមកវារលំទូលាយហើយគាត់អាចចេញផលិតបានច្រើនអញ្ចឹងយើងយល់បានច្រើនយើងធ្វើការខុសសម្លេងទៅនឹងសិស្សចាស់អញ្ចឹងដើម្បីយើងបានអត្ថន័យជ្រាលជ្រៅពីផលិតច្រើនអូពួក3ជំរាបដំណើរការប្រមូលទិន្នន័យជាក់ស្ដែងដំណើរការប្រមូលទិន្នន័យហ្នឹងវាចែកជា3ជំហានទី1ទៅដំណើរការព្រៀបដំបូងមុននឹងធ្វើការស្រាវជ្រាវយើងមិនមែនចេះចូលទៅខ្លួនឯងទេដំបូងយើងត្រូវមានលិខិតពីលោកគ្រូមុខវិជ្ជាដែលយើងចូលស្រាវជ្រាវហ្នឹងបញ្ជាក់ហើយយើងយកសន្លឹកហ្នឹងទៅបញ្ជាក់នៅសាកលវិទ្យាល័យទៀតដើម្បីទទួលការយកព្រមពីសាកលវិទ្យាល័យហើយយើងចុះទៅតាមកន្លែងឬមកទៅការយកព្រមពីភាគងចុះមកគេទុកចិត្តយើងគេឲ្យយើងធ្វើការសភាគេអញ្ចឹងបើយើងអត់មានលិខិតឲ្យបញ្ជាក់ពីច្រើនគេអត់ឲ្យខ្វះបាត់ពលគេដែរហើយដល់ពេលមានលិខិតអីហ្នឹងអស់ហើយយើងត្រូវធ្វើសំណួរដែលតេស្តហ្នឹងយើងត្រូវធ្វើការតេស្តទុកជាមុនគុំយកទៅដល់ពេលទៅដល់ទៅមើលឃើញខុសឆ្គងអីពិបាកអញ្ចឹងយើងត្រូវមុនទៅហ្នឹងធ្វើការសង្កត់តេស្តបានជាមុនសិនដំណាក់កាលទី2នៅពេលដែលយើងតេស្តអីអស់ហើយសួរសំណួរទៅដល់សិស្សចាស់អីអស់ហើយយើងធ្វើការប្រមូលហើយទៀងទាត់មើលថាហើយយើងត្រូវមើលផងថាពេលដាក់ឲ្យនិស្សិតឆ្លងហ្នឹងកុំឲ្យនិស្សិតហ្នឹងបានមើលគឺចំណុចអត្តន័យ6អញ្ចឹងយើងអត់បាត់អត្តន័យថាម្នាក់ណាយល់មិនបាច់ទេអញ្ចឹងយើងត្រូវមើលឲ្យច្បាស់ហើយបន្តមកទៀងទាត់នៅចម្លើយហ្នឹងមុននឹងឲ្យគេហ្នឹងទៀងទាត់ឲ្យច្បាស់ថាចំនួនខ្លះឬថាឆ្លងអស់អីចឹងយើងមើលឲ្យអស់មុននឹងទៅដល់ហើយនឹងការវិខសម្លេងចឹងគឺត្រូវមើលច្បាស់ឲ្យទៅដល់កន្លែងពីហើយទៅដល់បាត់អីចឹងពិបាកបាត់នេះដល់ពេលដំណាក់កាលខាងក្រោយធ្វើការប្រមូលដុំសំណួរហ្នឹងដាក់ចូលទៅក្នុងកូដ A1 ឬមួយកូការវិខហ្នឹងចូលទៅក្នុងកុំព្យូទ័រដែលតាក់ទុកហើយមានតំណែងម្ចាស់នេះហ្នឹងដែលតាក់ទុកមានតំណែងទៅចុះស្រាវជ្រាវស្ដឹងកុំឲ្យមានការបែកគ្នាអីរបស់គេដំណើរការវិភាគទិន្នន័យតើតើទៅបរិមាណវិញការបញ្ចូលទៅក្នុងកម្មវិធីស្ថិតិអាហ្នឹងកម្មវិធី SPN ហ្នឹងគឺកម្មវិធីតេស្តដើម្បីតេស្តរកភាគរយឬមកគំនិតសុខភាពឬគម្រាមស្តង់ដារហ្នឹងតែចម្លងបានពីក្រុមអ្នកយកស្នាក់ហ្នឹងដើម្បីធ្វើដើម្បីពីតម្លៃឲ្យដើម្បីដល់ការយកជូនហ្នឹងយកដល់ប្រកបណាដល់ពេលបែបគុណភាពវិញយើងធ្វើការស្ដាប់នៅការចម្លើយរបស់ព្រឹត្តិការណ៍អីហ្នឹងធ្វើជាកូដមួយហើយធ្វើជាចំណុចធំហើយពង្រីកអត្ថន័យវាដើម្បីងាយស្រួលព្រឹត្តិភាពឃ្លាបំផុត3ក្រុមសិល្បៈនៃការស្រាវជ្រាវក្រុមសិល្បៈនៃការស្រាវជ្រាវហ្នឹងអ្នកស្រាវជ្រាវសំខាន់បំផុតគឺក្រុមសិល្បៈធម៌គឺមួយគោលការណ៍យកព្រមនឹងការរក្សាការសម្ងាត់នៅពេលដែលយើងចង់ធ្វើការស្រាវជ្រាវហ្នឹងសួរអ្នកដែលយើងត្រូវសម្ភាសន៍ហ្នឹងសួរថាយល់ព្រមឬអត់បើគេអត់យល់ព្រមយើងអត់មានសិទ្ធិក្នុងការទៅសម្ភាសន៍គេតតែគេហ្នឹងមានសិទ្ធិក្នុងការយល់ព្រមទៅយើងមានសិទ្ធិក្នុងការស្គាល់គេហើយការរក្សាការសម្ងាត់ដូចជាពេលខ្លះគេអាចខ្លាចនឹងបែបធ្វើរបស់គេអញ្ចឹងយើងបដូរពីការដាក់អត្តសញ្ញាណប័ណ្ណគេហ្នឹងបដូរទៅជាឧទាហរណ៍និស្សិតតំណាងកនសិទ្ធិ